Hai bạn dây phía rương ác xỏ. Ác xỏ chân nơi ảm rích. Miên khla. Mà mẹ khla sang ngặt ạ. Viêm bằng chay sẽ xe xo ăn lê bỏ. Viết xe xo chân sắp lưu khlau thuyết chay nà thao bỏ viên. Ảm rích ảm mình chứ có ai lên bàn tích. Khmai dương ạc bàn tê. Vì miên à trả ra cho na mỗi đồ. Ban nay nôm tha cực bay bởi nếch cam thật ọ. Trâu tay sọ xe ạc sọ khmai nâu bì lờ. Phía xa bỏ ra tê. Hồi trâu miên tùm hôm nâng khna thông chiên tiệt. Vì lâu dạ. Ai thưa mẹ nâng bà vợ. Thưa mẹ bà tê dương cực chân ấy à nâng với tơ tam chân. Tay dương sáng ngọt nâu bỏ ra tê. Kế ạc thích kia đi, à rừng năng, kế ạc khó bỏ lại, xâm khăn lùi cho rọt là bỏ kê chụp chụp, bún đà, tra phải xí là bỏ kê. Ok. Nâng miền tiền. Kế ạc khó bỏ lại, kế ạc khó bỏ lửa là so chân tôi thông ấy ná ở đây. Xâm miền phá tăng á, mơ. Khi nhóm nâng phía diêm bỏ rụp hiếp nâng ai bóng bóng mơ tích. Mình đang chia nơi nè. Chia sáy. Chúng mình sẽ giúp bác rụp hiếp môi ở nơi rụp hiếp nơi ảm rích nhé. Nơi ảm rích hay nơi Canada. Ô để chỗ này vinh. Nè, đi màn lươn. Bác bồn. Khi nhóm nâng chun nơi rụp hiếp bất bất nê cứ nơi xả rắc ảm rích. Chai nà thao nơi xả rắc ảm rích. Chúng ta sẽ dễ ẩm bí rương bỏ căn. Bỏ căn. Hiếp bỏ căn là bỏ khmai. Tại thương mạch đây là nâng viên ta tam tầm ná ảnh chân tư. Bố chấp bạp dương trai mà dòng thá. Bỏ là tê na, rư khmai na cả đời. Đại chân rô si. Trâu tay xa xê ạc xò khmai nơi khẳng lỡ hỏi thùng. Thay bà tốt bó bàn xa xê chế phía xa ổng lê. Rư có chìa bì xa chân bì xa cha mấy nơi bì khổ mấy tui. Nè. Mai dưỡng cứ cầm nọt chân. Đời lại. Nơi bỏ ra tì. Bọn bồn mở rụp hiệp. Ní cư chìa tì krom chân mùi. Bọn bồn mở. Nơi xa rắc ảm rịch. Nè. Mà bọn bờ rách chân áp bọt tăng bị khlong thuyền. Tăng bị ạc xo. Mà bọn khơi ạc. Bạn khơi đại tì. Số mơ đòi ca. Đòi ca bởi lứt bởi chạy mà tên. Bọn bọn mình khơi pha ạc xo chân nâng việt thông để ạc. Thôi ạc miết ạc xo ăn lê xong bây ta mà tù. Mên được vui còn mên. Nói miền tiệt. Anh ấy đã ở sau ổng lê nơi bị lơ tuyết mùi. Có phần tay ở sau chân nơi khẳng khôm. Buồn khía đi à, chạy nà thao nè. Thông bỏ bắn nà này. Hả? Anh ấy nơi giả rắc làm rịch đài. Nói miền tiệt. Nè, bằng bồn mới nè. Bọn bọn mơ nè, nơi ảm rích. À, nơi miền thịt. Bọn bọn mơ nè. Xông bây ta so ổng lê, viên mình chạy cho xe bà bài khá. Hay xô tha ảm rích bây là ngông chiên khám hè. Hả? Bọn bọn kết tha, rất tha bị ba làm rích nâng nâng khua các ba vì ơn chân khám ai nà tư ạ. Hả? Em hãy bàn chỉ biết bọn đói ai là so chân, so xê cần đá bà tế chân chẳng ngang chẳng. Hết đây.
ខ្មែរយើងនឹងវាឆ្លាតជាងអាមេរិកណាស់ទៅហ่ะឆ្លាតជាងថៃណាស់ទៅហ่ะអានេះយើងគាត់ថាតាំងសំនួរទេហើយបងប្អូនមើលអានេះនៅកាណាដាណានេះនៅកាណាដារៀមច្បងឆ្លងដែនតាអង្គស្នែស្មោះហើយលោកពូខ្ញុំធ្វើការចិត្តឆៃណាថោនរបស់ប្រទេសថៃដែរបាទបាទមានអីបាទល្អតាណាហើយមើលវានៅឆ្លៀត JF ភ្លឺទេដឹងអាណាភ្លឺទេអាបាទមានអ្នកទូរស័ព្ទពីស្រុកប្រាំងមកទៀតហើយប្រិមិត្តបាទហ្ឡូបាទវាធួសុំបន្ថែមតិចទៀតរឿងឆៃណាតោនកាត់ជានៅស្រុកប្រាំងមាន2លោកបងអូខេមាន2ប្រាប់បងប្អូនខ្មែរយើងផងនៅសង្កាត់ទី13មួយហើយនៅសង្កាត់ទី21អញ្ចឹងហ៎បាទហើយអសរដែលផ្លាស់ហ្នឹងគេដាក់អសរចិននៅខាងលើអសរខ្មែរនៅកណ្ដាលអសរប្រាំងនៅខាងក្រោមគឺមានអសរខ្មែរទៀតចិននៅកន្លែងស្រុកប្រាំងគឺក្រុមអសរសាស្ត្រខ្មែរយើងណាអូហើយគេឆ្លាតណាស់ហ្នឹងហើយហើយប្រាំងហ្នឹងគេមើលការខុសត្រូវត្រឹមត្រូវណាស់ឯងបើកខាងក្រុមហ៊ុនមានកាយប្រមាណគេចូលទៅអង្គុយញ៉ាំហងហើយគេដឹងណាស់ឯងចូលភៀវហ្នឹងហើយហើយប្រាក់ខែបុគ្គលិកប្រមាណហើយណាស់ឯងក៏ធ្វើខុសគេចូលទៅគេបាត់ខាងយ៉ាងម៉េចឲ្យផាកណាស់ឯងទៀតបាទបាទហើយគ្រូសាបងខាងអាវកាលោកជួយគំរូដែនខ្មែរចិនយើងណាស់ថាឈ្មោះខ្មែរទេចិនក៏ហៅទីនោះសុភ័ក្រឈ្មោះខ្មែរទាំងអស់អូហើយគេអាចគាត់គាត់ជំនាញការខាងនោះទៅជួយការពារខ្មែរយើងហ្នឹងខ្មែរចិនហ្នឹងហើយដូច្នេះយើងគិតគុណខ្មែរគំរូគុណខ្មែរគំថាខ្មែរយើងងងគំថាចិនងងនោះយើងទេតែតែងងនោះណាលុយចូលរត់យើងនៅសុភ័ក្រលុយចូលរត់ប្រាំងជំនួយហ្នឹងហើយតែចូលគុណធម៌បាទ130%បាទអង្គបងសូមជួយគំរូបលឹងសូមឲ្យបងប្អូនខ្មែរនឹងបំជាទេបាត់មាត់ទៅបាទខំប្រឹងប្រែងរកទីខ្លួនយើងទៅបាទហើយបើធ្វើការទេធ្វើការដាក់តទៅបាទនឹងហើយជំនាញរបស់ខ្ញុំបាទបាទអរគុណច្រើនបងបាទណែស្លៀតខលមកទៀតតែសុខប្រាំងអូយអរគុណណាស់ធំហើយធំបញ្ជនជាង70 80ភាសាហើយណាគាត់ថាគាត់បែកចេញពីស្រុកខ្មែរនេះ50ឆ្នាំហើយបងប្អូនរីឯយើងវិញយើងវិញបងប្អូនមើលនេះគ្រាន់តែគ្នាសរសេរប៉ុណ្ណឹងក៏ងួចចំបោះគ្រប់គ្នាបងប្អូនមើលនេះនិយាយពីនៅកំពង់សោមវិញបងប្អូនមើលនេះអានេះផ្លាក់នៅកំពង់សោមប្រទេសចិនឆ្នាំជក់គាត់តាប៉ុណ្ណឹងរាជការយើងគឺទៅរុះផ្លាកនឹងចោលបណ្ដោយឥឡូវហ្នឹងនៅកំពង់សោមរុះផ្លាកនឹងចោលបាត់ហើយដោយសារអីដោយសារគាត់សរសេរប្រទេសចិនឆ្នាំជក់គេថាអត់ត្រូវគេចង់ឲ្យដាក់ឆ្នាំជក់ប្រទេសចិនវិញបើពលឃើញផ្លាកនឹងមួយហ៎ផ្លាកនេះគឺនៅកំពង់សោមផ្លាកនេះគឺនៅកំពង់សោមបងប្អូនផ្លាកអំបាញ់បាញ់ទៅកំពង់សោមឥឡូវនេះអាជ្ញាធរបានឲ្យទម្លាក់ផ្លាកនឹងចោលបាត់ហើយគ្នាខំសរសេរអសរខ្មែរធំជាងអសរចិនតែដោយសារអសរចិនហ្នឹងវាសរសេរដាក់ថាជុងគួកហើយនៅអាខាងក្រោយនោះឆ្នាំជក់អាជុងគួកហ្នឹងគេហៅថាប្រទេសចិនវាសរសេរប្រជ្រះអញ្ចឹងឯងដូចអានេះណែភាសាបាលីយើងអញ្ចឹងសង្ខពេចិនវាប្រើពាក្យហ្នឹងវាប្រើពាក្យប្រជ្រះពីយើងហើយដល់ទៅអាជាងខ្មែរអានេះគឺជាងខ្មែរយើងទេកំហុសជាងខ្មែរយើងទេវាឃើញអសរចិនហ្នឹងវាដាក់ប្រទេសចិននៅពីមុខជុងគួតហ្នឹងបានន័យថាចិនប្រទេសចិននៅពីមុខអាពីរតួខាងក្រោយហ្នឹង
វាជាថ្នាំជក់វាក៏ដាក់ប្រទេសចិនថ្នាំជក់អាសង្គម Facebook យើងបានយកផ្លាកនេះយកមកវាយប្រហារថាចិនកំពុងតែឈ្លានពានស្រុកខ្មែរហើយអាចិនកំពុងតែមកលើកប៉ាយនៅស្រុកខ្មែរហើយអាខុសទៀតអូយយ៉ាប់ហើយបងប្អូនមើលនេះឃើញទេបងប្អូនឃើញអត់គ្នាខំប្រឹងសរសេរអក្សរខ្មែរពីលើឲ្យប៉ិនណាណៃហេតុតែចង់មិនឲ្យខុសច្បាប់ច្បាប់ច្បាប់យើងថាមិនអោយសរសេរអក្សរចិនពីលើទេត្រូវសរសេរអក្សរខ្មែរពីលើឲ្យធំទៀតអាជាងនោះគ្នាក៏ខំឌីហ្សាញអក្សរខ្មែរធំធំមកខំដាក់ពីលើហើយសរសេរអក្សរចិននោះទូយកមកដាក់ពីក្រោមប៉ុណ្ណឹងហើយនៅតែមិនពេញចិត្តខ្មែរទៀតរុះរបស់គ្នាចោលបាត់អារុះក៏រុះទៅរុះចោលបាត់ហើយផ្លាកហ្នឹងគេចង់ឲ្យដាក់អាថ្នាំជក់របស់មុខវិញគ្រាន់តែប៉ុណ្ណឹងសោះក៏ប្រកាន់គ្នាដែរអូខេឥឡូវយើងនិយាយអំពីគេហៅថាអឺអានឹងមានទស្សនៈខ្លះមួយចំនួនគេថាអ៊ីត្រូវតែសរសេរឲ្យត្រឹមត្រូវសោះខ្មែរអាអូខេឯកភាពអភិរក្សយើងជាជនជាតិខ្មែរយើងត្រូវតែអភិរក្សអូខេឯកភាពបើចង់អភិរក្សអញ្ចឹងហេតុដូចម្តេចក៏យើងមិនអភិរក្សឲ្យបានគ្រប់ជ្រុងជ្រោយម្តេចក៏ខំប្រឹងតែអភិរក្សរឿងអសរមួយយើងនិយាយនេះអសរអសរជាតិត្រឹមត្រូវហើយអសរខ្មែរជាអសរជាតិយើងត្រូវតែការពារត្រឹមត្រូវហើយរួចចោះប្រពៃណីផ្សេងៗទៀតតួយ៉ាងដូចជាសម្លៀកបំពាក់ខ្ញុំលើកឧទាហរណ៍សម្លៀកបំពាក់មួយខ្ញុំអត់និយាយប្រជាពលរដ្ឋសាមញ្ញទេខ្ញុំនិយាយមន្ត្រីថ្នាក់អន្តរអ្នកធំស្រុកខ្មែរសួរថាបានអភិរក្សសំលៀកបំពាក់ខ្មែរហើយឬនៅពេលប្រជុំប្រជុំមិនថាក្នុងស្រុកមិនថាក្រៅស្រុកពាក់សិតអាអាវធំចងក្រវ៉ាត់កមែនឬមួយក៏មែនឆ្លើយជួបភ្ញៀវជាតិក៏ដោយភ្ញៀវអន្តរជាតិក៏ដោយនៅក្នុងស្រុកក៏ដោយទៅក្រៅស្រុកក៏ដោយគ្រប់គ្នាសឹកតែពាក់អាវធំចងក្រវ៉ាត់កសួរថាតើអាអាវធំចងក្រវ៉ាត់កហ្នឹងអានឹងជាសម្លៀកបំពាក់របស់អាណាគេបោះខ្មែរបោះខ្មែរឬមួយក៏មិនមែនអូខេយើងឆ្លើយថាមិនមែនទេអានឹងគឺជារបស់អឺរ៉ុបនិយាយរួមអានឹងរបស់ប្រាំងបងអាយធំនឹងមិនរបស់ខ្មែរផងចុះសម្លៀកបំពាក់របស់ខ្មែរទៅណាមានអាវកកត់សពុតចងក្បិនស្លៀកបានតែពេលស្បត់ចូលសភាតែមួយផ្លែតស្លៀកបានតែពេលអានេះអ្នកបនជាតិម្ដងបកាលមួយផ្លែតហ្នឹងប្រហែលនាទីហ្នឹងតែប៉ុណ្ណឹងដល់ទៅពេលទៅប្រជុំនៅអង្គការសហប្រជាជាតិទៅប្រជុំនៅអឺរ៉ុបទៅប្រជុំលើផ្សេងផ្សេងមិនក៏មិនចងក្បិនផងមិនក៏មិនពាក់អាវក៏កត់កត្រង់ទៅផងហាបើចេះអភិរក្សមិនក៏មិនអភិរក្សឲ្យវាគ្រប់ជ្រុងជ្រោយអានេះយើងនិយាយអំពីការពិតមែនឬមួយក៏មិនមែនមែនឬមួយក៏មិនមែនជួយឆ្លើយបន្តិចមកបងប្អូនហ៎អានេះខ្ញុំមិនមែនចង់ទីទានលើរដ្ឋាភិបាលទេរដ្ឋាភិបាលណាក៏អញ្ចឹងដែរត
ាំងពីសម័យសង្គមរាស្ត្រនិយមមកក៏អញ្ចឹងដែរសម័យលន់ដល់មកក៏អញ្ចឹងដែរអត្តពតមួយឯងចេញពីនឹងមកអញ្ចឹងនាំគ្នាអឺរ៉ុបនិយមមកទាំងអងសម្លៀកបំពាក់ខ្មែរតែបើនិយាយបើនិយាយបើសិនចេះប្រកាន់អញ្ចឹងណោមើលពួកអារ៉ាប់បងប្អូនណាពួកអារ៉ាប់វិញទៅប្រជុំកន្លែងណាកន្លែងណាក៏ដោយអោអាស្អីគេជូតក្បាលកម៉ាវានឹងឲ្យសម្លៀកបំពាក់របស់វានឹងគឺថាចេញមកម៉ាច់ប្រាប់យើងគេដឹងថាអូអានឹងពួកអារ៉ាប់បងបងប្អូនឯកមែនពួកអារ៉ាប់ពួកអារ៉ាប់អារ៉ាប៊ីសាអូឌីតអានាណានឹងគឺថាហូអត់ពាក់អាវធំមករកវិញប្រាប់មានអាមួយនោះមកថាឯងកុហកទៀតឬមកអារបល់យកអាចចកប្រៃមកឲ្យអាចទៀតអញកំពុងតែនិយាយរឿងជាតិហ៎មែនឬមួយក៏មែនហ៎មើលជួយផ្ដល់យុត្តិធម៌ឲ្យសង្គមជាតិយើងបន្តិចមើលបែរអានឹងមកជុលទៅនិយាយឲ្យវាអស់ត្មងដល់បែរមែនទេចេះអភិរិយមិនយល់វាពិបាកដែរណាអានឹងជុំកាលហើយយើងត្រូវគិតគូផងយើងយល់វប្បធម៌ខ្មែរអរិយធម៌ខ្មែរហើយបើយើងចេះដើរតួជាអ្នកប្រកាន់អាស្មេះនេះអ្នកភាសាអង់គ្លេសប្រឹងរៀនឲ្យកូនទាំងគេទាំងខ្ញុំតាំងពីអាយុ4ឆ្នាំ5ឆ្នាំដាក់ចូលរៀនអង់គ្លេសទាំងអស់ខ្លាចកូនចៅធំឡើងវាអត់ចេះអង់គ្លេសអីគេអាម៉េចចុះឃើញហ៎ណែបងប្អូនណាខ្ញុំនិយាយត្រង់មានបងប្អូនណានៅជប៉ុនអត់ខ្ញុំធ្លាប់ទៅប្រទេសជប៉ុនមួយខែណោះឆ្នាំ2003ខ្ញុំទៅជួបអាចនៅជប៉ុនទៅដើរទៅរៀនទៅដេកនៅជប៉ុនមួយខែគត់នៅពេលនោះបងប្អូនដឹងមិនខ្ចេះយើងចេះអង់គ្លេសបែបអើទៅនិយាយជាមួយនឹងនិស្សិតមហាវិទ្យាល័យរបស់ជប៉ុនអត់ចេះអង់គ្លេសសំបីតែមួយម៉ាត់យ៉ាសាអីដោយសារតែប្រជាពលរដ្ឋជប៉ុនប្រកាន់ភាពរឹងរូសស្អប់ភាសាអង់គ្លេសមិនមកមន្តកោខ្ញុំប្រាប់តិចណាស់សឹងថាមិនដល់ 1% ផងអ្នកដែលរៀនភាសាអង់គ្លេសអ្នកដែលចេះភាសាអង់គ្លេសរៀនភាសាអង់គ្លេសប្រជាជនជប៉ុនគេអត់ចូលចិត្តទេគេថាអានឹងបាត់ជាតិនិយមក៏ប៉ុន្តែបងប្អូនដល់ទៅពេលក្រោយមករំលងប្រហែលជាឆ្នាំ2004ពេលខ្ញុំទៅនឹងគេចាប់ដើមធ្វើការបដិវត្តបញ្ហាហ្នឹងមកគេថាម៉េចទេរដ្ឋាភិបាលជប៉ុនបានយល់ព្រមទទួលស្គាល់ថាការអភិរក្សជាតិនិយមជ្រុលរបស់ជប៉ុនមិនចំណេញអ្វីដល់ជប៉ុនទេពេលនោះហើយរាជរដ្ឋាភិបាលជប៉ុនបានផ្សព្វផ្សាយទូទាំងប្រទេសបានយល់ព្រមដាក់អក្សរអង់គ្លេសកម្មវិធីសិក្សាភាសាអង់គ្លេសចូលទៅក្នុងសាលារៀនប្រាប់គេធ្វើការកែតម្រង់ភ្លាមឥឡូវនេះទៅដល់ជប៉ុនចាប់ដើមប្រជាជនជប៉ុនមួយណាក៏ចេះកាជាអង់គ្លេសគេវាខុសគ្នាអញ្ចឹងឯងតើស្អីដោយសារជាតិនិយមជ្រុលអាហ្នឹងដែរធ្វើឲ្យខ្មែរស្អប់ចិនរងថ្ងៃនេះដោយសារអីដោយសារតែការឃោសនាអកុសលការបំពាក់បំពន់ប្រឹងនិយាយដោយលោកយុនវិនគាត់មានប្រសាសន៍មកនិយាយរឿងអីដែលមិនពិតបំផោងបំពុលធ្វើឲ្យប្រជាពលរដ្ឋខ្មែរមួយថ្ងៃមួយថ្ងៃគិតតែពីស្អប់ចិនឥឡូវនេះចង់ជម្រាបរឿងមួយនៅនាទីចុងក្រោយនេះខ្ញុំមានរឿងមួយខ្ញុំនិយាយទុកឲ្យហើយតែខ្ញុំមិនចង់ឲ្យរឿងនោះកើតឡើងឡើយរឿងនោះវាគ្រោះថ្នាក់ដល់ប្រទេសជាតិយើងទាំងមូលតែម្ដងខ្ញុំប្រើពាក្យមួយម៉ាត់ឥឡូវនេះ
miên lịch lư đầm năng thả thlê chanh bị tì krong bà ri màu tú ra sát mặt nhầm tại nhầm xong an ở nhà mình bằng chanh lịch tu sạp có thể còn con tại prap thả a à mà xia xăm đàng xin đi miên cùng rôn cả bằng cá chiếc crom crom smart slap và hai chiếc buôn buôn đọc nẹt thì nơi trong sọc mày à lấy cái kia cầm bông tay riệp chấm chơi rồi hài kế riệp chấm chơi rồi hài giúp việc chân đại chia sạc căng mà chân rồi bóc sòng câu chuyện nơi không sọc mày kế riệp ăn sáng này phải chỉ đọc nẹt phần này nhưng mà phải cái phải mà sớm cái thằng bốn đập nè sao phải tốn lắm mà bốn là đường nước thông á nè xôn thật riêng thử anh kê nàng ai phụ nụ vơ chỉ krom át tạc hiệt mà anh át tạc hiệt đốt phụ Ả Rập đã có bay tập bằng tu hê mà anh chẳng nghe kê ai krom dụ vào chân chẳng ổn nụ căn cầm bắt căn đau xăm rầy tới bằng co rương chỉ môi thằng chân nơi phong sào xôm chùm riệp đòi ở lục một tay chẳng lại nơi phong sào mẹ ban chìm nít cứ chỉ po làm biến rồi sao ướt bụi mà bao cái xẻm á nè sọc phèn scroll lên giùm tao cho bạn dễ lên nhé cái call mau cho bọn cái thằng bọn sao ban sai phong phép tới sầm đạch dụ phong phép tới rập một tay cái xuống mà hạt tay phong phép tới ở đây chỉ phải khai phong sào phong phép tư cho phải công ở đây phong bình phong Phép tư đẹp bòi phát phong Phép tư nè xìm riêng phong Cả lấy nà để biến chân tư phải chặt công này Công này nâng tư chấp đám rô rương chân Hái có túc ca cắp xâm lạc này Nè hướng lại đi bà phôn Mẹn chân mà rô rương dương anh dương miên chân thả na tức bằng co rương Ôi chú lúc khá nia chỉ mùi đằng chân mùi krom nà nô Hãy cặp vô bà đòi Bà cặp chắc vô bà đòi Pê đục nâng miên ca to tăng khá nia Nẹ đại miên rực bù Kê thả nia chỉnh châm Nẹ đại xa lạp kê nằm bà đo lôi ai bà màn Đó bà nắng à bà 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 Cứ kì miên chân thả na ai giúp chân thằng ọ lúc xa lạp Rư rông rực bù Đó bày ấy Sao rồi? Cho giấy bằng hai bằng năng này. Đảm bày ấy. Cứ đảm bày đất lương cầm hân. Pê nụ kì do à rương năng ấy. Do mò phọc bào. Kì do mò phọc bào. Mà bố sạp ấy toán á. À lâu kia cầm bông thì riêng chồng. Khi ông bà ca chồng hò. Vậy bố rương đi mình bên chỉ rương ai cầm băng ấy. Trâu tại bà ca chia chồng hò. Tại dương ắt trong ai bị cả đá nghe tại dương tới tại rồi bị tiếp tục về thương mình bên đâu qua bong bao na bảo miên sạc côn khăm ai tạ pi bay nè tụt rồi bà sang kriem sang kriem rồi viên bờ rạch khăm ai nâng chân lơ tức đây cái vùng sau viên nó có cái làm pin tây bờ tây bên đâu kia nó bầm phò ao chả khơi chân đắt sầm bay bay chân khơi chân bạc lan phê giúp vô đông thơ mò cúc cũng tích lan chân nè phê nụ phiếp à nháy bênh tay và tay thật ngọt áo ta miên chân đách sẵn bánh cái này nè cứ bằng cá phiếp ác xanh thì sốc ai phải chiếu bỏ rọt chân bằng cá phiếp hay bụi bà râm đó phải chiếu bỏ rọt chân trong mình chọc viên đằng chiên tập đất hang chân nè chập đám chỗ đó bê nụ cầm hăng nó bắt con khmai viết sẽ cho mong sạch hay sạch tiết sạch hay sạch tiết tên thì ngớp tên thì ngớp tên thì ngớp bà con khmai mình ngớp tê chân viên nó xâm lạc khmai ngọt bạc bà bồn khởi nhọt ắt lên sao bàn tê xua ta lấy dưỡng ca phía ơi đây bị thi nà đập bây cái mọi ca đường đang làm bà bồn chú trái mà thật thơ mạnh mới cái ta cầm bánh chê ta khnê anh công chê mỗi bộ vía bà bộ sạc cái nhóm hai chú chá lao chùm lao cái nhóm xâm nô cái nhóm
តិការនេះវានឹងកើតមានវានឹងកើតមានសំរងស៊ីអាក្រក់ណាស់កិច្ចការស្អីក៏គាត់ធ្វើដែរឥឡូវនេះគាត់ឃើញហើយគាត់ឃើញចំណុចខ្សោយរបស់ប្រជាពលរដ្ឋខ្មែរយើងណាក្រោយពេលដែលយើងខ្ញុំបំផុសប្រៅហ្នឹងទើបយើងដឹងថាប្រជាពលរដ្ឋខ្មែរជាងកលាស់នគរស្អប់ចិនខ្ញុំប្រាប់ជេរម្រាយចិនគ្រប់ទីមកាហ្វេរស់ឬហ្នឹងរឿងហ្នឹងកុំគិតថាជារឿងធម្មតាវាតាក់ទងទៅនឹងនយោបាយនិងសន្តិសុខជាតិខ្ញុំអត់ទាន់ឃើញមានខ្ញុំអត់ទាន់ឃើញមានអ្វីណែយោបល់របស់បងប្អូនសោះតើត្រូវធ្វើម៉េចហើយបងប្អូនតើជឿរឿងហ្នឹងគេអាចធ្វើបានអត់សួរសិនឥឡូវបើឲ្យយោបល់វាវែងពេកពិបាកឆ្លើយពិបាកគិតណាឥឡូវសួរសិនសួរថារឿងធំអញ្ចឹងគេប្រើមនុស្សតែ4 10នាក់ឯងតែគេអាចបង្កើតរឿងសៅបងបែបនេះមិនមែនយើងចេះចង់បំភ័យបងប្អូនទេតែរឿងហ្នឹងវាអាចកើតឡើងឥឡូវព័ត៌មានវាចេញមកហើយគិតមិនដើម្បីមហិច្ឆតាបំពល់បរិយាកាសនៅក្នុងសង្គមជាតិខ្មែរស្អីក៏សមនឹងស៊ីហ៊ានធ្វើដែរបងប្អូនស្អីក៏ហ៊ានធ្វើដែរបងប្អូនវាហ៊ានសុំផ្ដាច់ជំនួយវាហ៊ានសុំអីណែសពវាហ៊ានដល់ថ្នាក់ឲ្យអាមេរិកកាំងបាញ់មីស៊ីលចូលដល់ផ្ទះហ៊ុនសែនទៀតសម្ដេចហ៊ុនសែនទៀតរឿងអីរឿងប៉ណ្ណឹងវាមានធ្វើបងប្អូនគិតអើធ្វើម៉េចសមត្ថកិច្ចអត់អាចទុកបានមុនទេពីព្រោះរឿងនេះគេធ្វើឡើងសួរអាណាដឹងមុនណាស់ណាដឹងមុនបើវាទៅប្រាវកាប់គ្នាប្រាវធ្វើម៉េចណាឧទាហរណ៍ឥឡូវចិនកំពុងមកផឹកពេលយប់ឡើងនៅអូជាទៀលពួកអាខ្មែរខ្មែរ4 10នាក់ហ្នឹងវាទាញកបិតទាញបថៅទៅដល់តោប្រាវណាហើយសួរគិតម៉េចបងប្អូនអាជាតិឯណាសុកប្រាំងអឺសុំខ្ញុំមិនទទួលតិចទេដោយសារវិគិមកហើយអាចឬមួយក៏មិនអាចបងប្អូនណាគ្រូថ្នាក់ខ្ញុំដឹងតម្រុយនេះវាចេញមកអញ្ចឹងអញ្ចឹងបងប្អូននរនេះប្រយ័ត្នទី1មិនត្រូវលងជឿជាមួយនឹងការរៀបចំរបស់ចលនាប្រឆាំងទាំងអស់នេះទេនេះទី1 5ផ្ញើណាទាំងអស់គ្នាណាបាទទី2សមត្ថកិច្ចនៅគ្រប់ទីកន្លែងទាំងអស់ដែលមានប្រជុំជនចិនត្រូវតែបង្កើនកម្លាំងល្បាតមិនថាយប់មិនថាថ្ងៃជាពិសេសគឺពេលយប់ពេលយប់អាពេលផឹកស៊ីពេលផឹកស៊ីនៅតាមឆ្នេរតាមអីហ្នឹងម៉ោង5ម៉ោង6យើងព្រិលហ្នឹងទៅប្រយ័ត្នប្រយែងតែមែនទេត្រូវតែមានឆ្មាំតនុយស៊ីវិលខ្លះតនុយឯកសន្តានខ្លះទប់ទល់ជាមួយកម្អោយជីវការហ្នឹងកើតឡើងហ្នឹងទី1ទី2ទី2ធម្មតានេះទទួលមួយចាស់ Alo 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 លោកពូបាទនៅភ្នំពេញលោកពូបាទហ្នឹងហើយប៉ិនខ្ញុំចាំថ្ងៃណានោះបាត់បាត់ខ្លួនថៃអានេះជារឿងបាត់បាត់តាមនេះដែរបាទបាត់បាត់ខ្លួនថៃឆ្នាំណានោះខ្ញុំពីនឹងចាំអូ Alo បាទបាទលឺបន្តខ្ញុំចាំច្បាស់ណាស់ហើយខ្ញុំថានឹងបត់ថាទូឲ្យតែមានដាក់តាមផ្លៃគឺវានាំវាទៅមកតែចំនួនបត់ថាគឺថៃស្គាល់ហើយស្គាល់ហើយបាទស្គាល់ហើយអូនស្គាល់ហើយហ្នឹងហើយខ្ញុំមកតិចចាំទេគាត់ថាខ្ញុំគាត់នៅលោកពូនិយាយមកនឹកឃើញរឿងហ្នឹងហ៎អូខេបាទអរគុណច្រើនណាបាទគាត់ទៅឃើញដល់រឿងអតីតកាលការពីចំនួនបត់ស្ថានទូតថៃគាត់ថានេះគឺជាការរៀបចំឡើងរបស់អាមសៀសំរងស៊ីដែរអូខេអញ្ចឹងនៅរឿងមួយទៀតបើសិនជាអាចធ្វើបានខ្ញុំសូមអង្វរឲ្យរដ្ឋាភិបាលបាញ់ឈប់
ចិនកុំឲ្យបើកឡានខ្លួនឯងលើទឹកដីកម្ពុជាតើបានអត់សុំប៉ុណ្ណឹងបានអត់ហេតុអីបានជាខ្ញុំខ្លាចអញ្ចឹងហេតុអីបានជាខ្ញុំសំណូមពរមិនឲ្យជន់ជាតិចិនបើកបរិទ្ធយន្តឬម៉ូតូដោយខ្លួនឯងមិនថាពេលយប់មិនថាពេលថ្ងៃសុំប៉ុណ្ណឹងបានអត់យើងស្នើសុំទៅភាគីចិនទៅស្ថានទូតចិនថាសុំអញ្ចឹងបានអត់ពីព្រោះវាត្រូវច្បាប់ខ្មែរយើងវាអត់ត្រូវឲ្យគាត់កាន់ចង្កូតឡានដោយខ្លួនឯងទេត្រូវតែឲ្យចិនទាំងអស់នោះជួលតៃកុងខ្មែរបើកដោយខានមិនបានមានការអីតៃកុងឡានខ្មែរទទួលខុសត្រូវបើពេលណាយើងបណ្ដេតបណ្ដោយឲ្យជនជាតិចិនទាំងអស់នោះកាន់ចង្កូតឡានថ្ងៃណាមួយនឹងវិវរបងប្អូនអាចចាំបានអត់មានចាំបានដែរទេសាស្ត្រាចារ្យម្នាក់បានត្រូវពលរដ្ឋខ្មែរវាយបិងក់ពីហួសមកទល់រងឯងទៅវង្វេងសុំអត់ដឹងខ្យល់ឯផងក្រំតែស្រែកថាចិនបុកខ្មែរហើយរត់ខ្ញុំប្រាប់បងប្អូនបៃទុកក្បាលមែនឬមួយក៏មែនបើថ្ងៃណាមួយស្រាប់តែជនជាតិចិនបុកខ្មែរមានបញ្ហាហើយសង្គ្រាមរវាងប្រជាជនខ្មែរវានឹងផ្ទុះជាមួយនឹងចិនហ្នឹងបញ្ហាច្រើនណាស់បងប្អូនណាដើម្បីឲ្យមានខ្មែរយើងឲ្យមានការងារធ្វើផងខ្មែរយើងក៏ស្គាល់ច្បាប់ស្គាល់ទម្លាប់ជួលតៃកុងខ្មែរឈប់ឲ្យចិនកាន់ចង្កូតឡាននេះមួយមួយវិញទៀតខ្ញុំសុំសំណូមពរឲ្យស្ថានទូតចិនដែលប្រចាំនៅទីក្រុងភ្នំពេញសូមឲ្យលោកកោះប្រជុំផ្សព្វផ្សាយបងប្អូនចិនដែលមករកស៊ីធ្វើការងារនៅប្រទេសខ្មែរត្រូវតែអត់ធ្មត់ឲ្យមែនទែនជាមួយនឹងការរករឿងរបស់ខ្មែរបើសិនជាមានសុខចិត្តដើរចេញកុំតដៃបានឬមួយក៏មិនបានបើសិនជាចិនទាំងអស់នោះហ៊ានតែមានប្រតិកម្មចាក់មកលើអាពួកដែលខ្ញុំនិយាយមិញហ្នឹងអាក្រុមអត្តឃាតដែលសំរងស៊ីបង្កើតឡើងហ្នឹងវានឹងផ្ទុះបញ្ហាទាំងនៅប៉ោយប៉ែតក៏ដោយមិនដឹងកើតកន្លែងណាឲ្យពិតប្រាកដទេភ្នំពេញក៏ថាបានប៉ោយប៉ែតក៏ថាបាននៅប្រវត្តិក៏ថាបាននៅកំពង់សោមក៏ថាបានប្រកាសជាទូទៅពោសភាពការក្នុងរយៈពេលដ៏ខ្លីខាងមុខនេះសំរងស៊ីវាកពុលមុខហើយវាធ្វើអីក៏បានដែរវាធ្វើអីក៏បានដែរចង់ជំរាបបងប្អូនកន្លែងហ្នឹងដំណឹងនេះគឺជាដំណឹងសម្ងាត់តែឥឡូវនេះខ្ញុំផ្សាយជាសាធារណៈយើងខ្លាចពីកើតរឿងវឹកវរវាខ្លាចទៅជាបដិវត្តពណ៌មួយក្រោមហេតុផលវត្តមានចិនលើទឹកដីកម្ពុជាខូចកិច្ចការធំអស់លីងបាទខ្ទេចទាំងអស់បងប្អូនអត់បានទេណាខ្មែរយើងលោតមានចិនកាប់ខ្មែរងាប់12 3នាក់មកប្រៅចាប់បដ ாய் ចុះអានឹងវាសិទ្ធិការពារខ្លួនឆ្លោះគ្នាឥឡូវអត់ទេមានតែចិនកាប់ចិនមានតែចិនបៃក្បាលចិនចុះដល់តិចទៀតមានអាចិនបៃខ្មែរគិតមិនខ្មែរតែវាមិនមែនចេតនារបស់ចិនទេគឺសំរាំងស៊ីបង្កើតក្រុមនឹងដើម្បីមកបង្កចំនួនបង្កើតជាបញ្ហារឿងអីក៏គេធ្វើបានដែរណាបងប្អូនណាសុំតែនិយាយតែប៉ុណ្្នឹងទេអរគុណច្រើនអស់ហើយបាទបងប្អូនឯកភាពនៅសំណពររបស់យើងអត់ឯកភាពសុំអូខេម្នាក់មួយមុននឹងលាគ្នាបាទជាង2ម៉ោងទៅហើយបាទ
មានតែប៉ុណ្្នឹងឯងស្ថានទូតចិនត្រូវតែហៅចិនទាំងអស់ចិនធម្មតាវាមកវាមានមេក្រុមរបស់គេពងសោមវាមានក្រុមរបស់គេអញ្ចឹងទៅអីចឹងទៅអាហ្នឹងអាហ្នឹងទេក្នុងរបស់ស្ថានទូតលោកចេះចេះផ្សព្វផ្សាយយ៉ាងម៉េចតាមប្រព័ន្ធអីយ៉ាងម៉េចតែត្រូវធ្វើម៉េចប្រយ័ត្នប្រយែងបើមានក្រុមយុវជនខ្មែរទៅបង្ករឿងត្រូវរហ័សរហូតដល់ចេញសុកចិត្តខលហៅកុំតតដៃអីសោះសុំវោប៉ុណ្ណឹងនឹកអត់អស់រឿងហ៎កុំតតដៃអីសោះតាហ៊ានតតដៃជាមួយពួកវារឿងរបស់រឿងរបស់ធ្លាក់ចូលអន្ទាក់របស់វាអូខេឯកភាពអត់សំណុំពរយើងវាអត់ដឹងនិយាយថាម៉េចទេមានប៉ុណ្ណឹងណាថ្ងៃនេះគឺសូមអរគុណណាស់ប្រិយមិត្តខ្ញុំតែនិយាយរឿងហ្នឹងឡើងវាព្រឺខ្លួនណាព្រឺខ្លួនណាស់ប្រិយមិត្តខ្ញុំព្រឺខ្លួនព្រោះយើងមានច្បាស់ដោយសម្ដេចលោកនិយាយថាក្មួយក្មួយហ่าបើចង់ខ្លាយទៅជាអ្នកដឹកនាំថ្ងៃក្រោយត្រូវរៀនប្រវត្តិសាស្ត្រឲ្យច្បាស់ចេះប្រវត្តិសាស្ត្រឲ្យច្បាស់យើងមានប្រវត្តិរបស់យើងណាមកប្រប្រិចភ្នែកទេណាដុតស្ថានទូតថៃមួយខ្ទេចខ្ញុំប្រាប់ហាងថៃមានប្រមាណ3ខ្ទេចខ្ញុំប្រាប់ហ្នឹងទប់ទល់សភាពការបានណាហើយកុំនិយាយថឹងអានឹងរឿងកាច់ចេញពីរដ្ឋាភិបាលមែនទេមែនទេសូមផ្ដាំអញ្ចឹងបាទបាទថ្ងៃនេះធានបတ်យើងគឺនិយាយទៅវិលទៅវិលមករឿងចិនតែលថាចង់គិតអារឿងចិនហ្នឹងណាបងប្អូនបាទថាឲ្យវាផុតទៅនិយាយរឿងផ្សេងនិយាយរឿងសំទាំងស៊ីនិយាយរឿងអីហ្នឹងទៅឥឡូវដល់ពេលស្អែកហ្នឹងធ្លាក់អារឿងនេះទៀតតែលស្អែកហ្នឹងធ្លាក់ទៅដល់អីនេះអានេះចិនហ្នឹងទៀតតែដល់បាងកកទីក្រុងចិនទៅចិនទៀតហ៎ចូលតាណៅអញ្ចឹងក៏អញ្ចឹងដែរណោះបងប្អូនណោះយើងមានការព្រួយបារម្ភណោះបាទអាហ្នឹងវាគ្រាន់តែជាពាក្យចចាមរាមទេវាអត់ទាន់ពិតប្រាកដទេតែយើងត្រូវតែភ័យដែរបើបានជាយើងដឹងមុនអញ្ចឹងហើយយើងប្រយ័ត្នទៅត្រីប្រហែសបាត់ប្រយ័ត្នគង់ដល់អស់លោកកុំមើលងាយសម្ដីអង្គព្រោះប្រាជ្ញយើងឲ្យសោះណាកុំគិតតែងាកាចាស់ហ្នឹងអាមន្ត្រីចូលនិវត្តន៍វាបានប្រក្រអីផងតែកុំភ្លេចណាបងប្អូនណាខណ្ឌសវណ្ណអង្គព្រោះប្រាជ្ញនេះមានបណ្ដាញប្រិយមិត្តនៅគ្រប់ទូទាំង5ទ្វីបគាត់មើលអង្គព្រោះប្រាជ្ញយើងរហូតគាត់លឺព័ត៌មានគាត់ខលមកខ្ញុំគាត់ស្គាល់លេខខ្ញុំតែគាត់អាចស្គាល់លេខអស់លោកឯណាអរលោកតាយុងណាច្បាយខេតច្បាយក្រុងរដ្ឋមន្ត្រីគេអត់ស្គាល់លេខអរលោកទេអើគេតែតែប្រាប់លោកមិនកើតតែគេប្រាប់ខ្ញុំហ៎គេប្រាប់អង្គពួកប្រាជ្ញាហើយខ្ញុំស្រឡាញ់ប្រទេសជាតិខ្ញុំស្រឡាញ់សុខសន្តិភាពប្រទេសខ្ញុំអត់អាចលាក់បានទេព្រោះខ្ញុំមិនដឹងទៅមិនដឹងជាមានពេលណាទៅទេប្រាប់លោកគ្រប់តែកន្លែងក៏អត់មានពេលដែរវាមានតែនិយាយតាមទៅនិយាយបើកចំហអញ្ចឹងអូខេបាទប៉ណ្ណឹងឯងខ្ញុំអស់ហើយឥឡូវនឹងឃ្លានបាយហើយព្រោះត្រូវការប្រញាប់សម្រាកដើម្បីងើបឡើងស្អែកនឹងត្រូវចេញដំណើរទៅបាងកកទៅនឹងគ្មានអីទេគឺបេសកកម្មទៅរកការពិតទៅមើលមើលអាឆៃណាថោននៅបាងកកហ្នឹងវាស្អីគេវាអាហ្នឹងហ៎បងប្អូនប្រាប់មុនយ៉ាងទៀតខ្ញុំអត់ខ្លាចទេខ្ញុំអត់ខ្លាចក្រុមប្រឆាំងស្អីនៅបាងកកអីមកសម្លាប់ខាន់សម្បាំងស្លាប់ទៅយ៉ាងច្រើនណាអញងប់កាឡាទីក្រុងបាងកកអាយុអញប៉ុណ្ណឹងហើយខ្លាចងប់ងប់វាមានស្អីក៏ល្មុនហើយក្រោយដែរជួយជឿពាំងមកជួផងណាប៉ុណ្ណឹងទេបើគ្រប់ត្រអង្គពុកប្រាច់ក្រែងលោកបានសំលុយទិញជីវិតប៉ះហោះទៅបាទទៅ2-3នាក់បាទ
คนเพียบแม่ตัวตายนี่บอสก็เลยบ่ามีนกายมีนบองโอนกีจะเนี่ยนอกเตยบ่าปีเป็นเนี่ยมีนอังกฤษปีเป็นเนี่ยได้ตอนนั้นแม่ตะลงบูลไปยี่ฮึบ่าพวกไอ้จังลิงจะมวยอันมาจูบคนเดียวบ่าในชายนาเท่าอันไล่สายใหญ่นะพวกสกรรมไปจนได้จังจูบมุกตาคันสะบันนักพวกไอ้ตุกไอ้หอยเทียดเนี่ยอันลอยยังชูชื่อพ่อนะปริมัดบ่าบนกิมเยบเลีย